ជាទីស្រឡាញ់យើងបានស្ដាប់នៅក្នុងអត្ថបទទី2គ្រាដែលព្រះជាម្ចាស់ក៏ព្រះハរតីគឺអេឡូនីហើយថ្ងៃដែលព្រះជាម្ចាស់សង្គ្រោះមនុស្សលោកគឺអេឡូនីហើយមានន័យថាមិនមែនថ្ងៃស្អែកមិនមែនមួយឆ្នាំទៀតប៉ុន្តែអេឡូនីហើយថ្ងៃនេះដែលយើងចូលនៅក្នុងរដូវ40ថ្ងៃយើងដឹងថារដូវ40ថ្ងៃជាពេលវេលាមួយយ៉ាងពិសេសដូចសម្ដេចប៉ាបានរំលឹកដល់យើងទាំងអស់គ្នាដើម្បីសាប់ព្រោះអំពើល្អយើងមិនត្រូវនឿយណាយនឹងប្រព្រឹត្តអំពើល្អឡើយត្បិតប្រសិនបើយើងមិនបាត់ទឹកចិត្តទេនោះដល់ពេលកំណត់យើងជ្រោតបានផលជាមិនខានហើយនេះពេលយើងមានឱកាសនៅឡើយយើងត្រូវតែប្រព្រឹត្តអំពើល្អចំពោះមនុស្សទាំងអស់អេឡូនីជាពេលវេលាដើម្បីឆ្លៀតឱកាសដើម្បីចូលនៅក្នុងទំនាក់ទំនងសាជាថ្មីជាមួយព្រះជាម្ចាស់យើងបានស្ដាប់នៅក្នុងអត្ថបទទី1ចូលអ្នករាល់គ្នាវិលត្រឡប់មករកឃើញវិញដោយចិត្តប្រសិនបើអ្នករាល់គ្នាប្រែចិត្តគំនិតដូចនេះប្រហែលជាព្រះអង្គមិនដាក់ទោសអ្នករាល់គ្នាទេមើលទៅតាមពិតពេលវេលាដែលយើងចូលនៅពេលនេះគឺពេលវេលាដើម្បីត្រឡប់មកវិញទៅដល់ព្រះជាម្ចាស់អស់ពីដួងចិត្តអស់ពីស្មារតីអស់ពីជំនឿអស់ពីសេចក្តីស្រឡាញ់ដើម្បីឲ្យជីវិតរបស់យើងនៅក្នុងពេលវេលានឹងទៅជាជីវិតថ្មីទៅជាជីវិតសាជាថ្មីតាមពិតនៅក្នុងមួយឆ្នាំយើងមានឱកាសច្រើនដើម្បីកែប្រែចិត្តគំនិតប៉ុន្តែយើងមានពេលវេលាដែលព្រះសាគមប្រទានដល់យើងនៅពេលនឹងគឺ40ថ្ងៃដើម្បីឲ្យយើងត្រឡប់មករកឃើញព្រះជាម្ចាស់នៅក្នុងចិត្តរបស់យើងដើម្បីទៅជាមនុស្សដ៏ថ្មីដែលជាប់ជាមួយព្រះជាម្ចាស់ដែលបានបង្កើតយើងនឹងឆ្នាំនេះសម្ដេចប៉ាបអញ្ជើញយើងកុំឲ្យយើងអស់កម្លាំងកុំឲ្យយើងនឿយណាយឲ្យយើងខិតខំអស់ពីសមត្ថភាពដើម្បីសាប់ព្រោះដើម្បីសាប់ព្រោះអីដើម្បីសាប់ព្រោះអំពើល្អដើម្បីសាប់ព្រោះអំពើល្អដើម្បីឲ្យនៅក្នុងជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃយើងយកចិត្តទុកដាក់ដើម្បីធ្វើសេចក្តីល្អដល់បងប្អូនឯទៀតដើម្បីយើងធ្វើដំណើរនៅក្នុងសង្គមបច្ចុប្បន្ននេះឲ្យយើងជាគ្រីស្ទបរិស័ទទៅជាសាក្សីនៃព្រះハរតីរបស់ព្រះជាម្ចាស់ដ៏ពិតប្រាកដដោយប្រព្រឹត្តអំពើល្អដល់បងប្អូនឯទៀតយើងដឹងហើយអ្នកដែលជាកសិករនៅនេះយើងមិនមែនកសិករទេយើងនៅក្នុងទីក្រុងហើយប៉ុន្តែនៅពេលយើងសាប់ព្រោះយ៉ាងល្អពេលយើងរៀបចំដីយើងយ៉ាងល្អពេលយើងថែរក្សាដីយើងល្អយើងដឹងថាយើងមានផ្លែបានយ៉ាងច្រើនសម្រាប់ចិញ្ចឹមជីវិតរបស់យើងផ្ទាល់សម្រាប់យើងក៏ដូចគ្នាដែរប្រសិនបើយើងយកចិត្តទុកដាក់ដើម្បីសាប់ព្រោះអំពើល្អប្រសិនបើយើងយកចិត្តទុកដាក់រៀបចំចិត្តគំនិតរបស់យើងយ៉ាងល្អប្រសិនបើយើងយកចិត្តទុកដាក់ថែរក្សាសេចក្តីស្រឡាញ់ជំនឿសេចក្តីសង្ឃឹមរបស់យើងទៅលើព្រះជាម្ចាស់យ៉ាងល្អជីវិតរបស់យើងឲ្យមានផ្លែយ៉ាងច្រើនដើម្បីកសាងព្រះសហគមន៍ដើម្បីកសាងពិភពថ្មីដែរនៅឆ្នាំនេះដែលយើងចេញពី COVID-19 ដែលយើងបានមានរងទុក្ខលំបាកយ៉ាងច្រើននៅឆ្នាំនេះដែលយើងកំពុងភ័យដោយយើងឃើញសង្គ្រាមដែលកើតឡើងនៅក្នុងទ្វីបអឺរ៉ុបទោះបីឆ្ងាយក៏ដោយយើងដឹងថាសប្តាហ៍ថ្ងៃពិភពរបស់យើងជាពិភពមួយដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនៅក្នុងគ្រប់ទីកន្លែងហើយនេះហើយពេលមានសង្គ្រាមមួយកើតឡើងនៅកន្លែងណាមួយក៏មានឥទ្ធិពលសម្រាប់យើងទាំងអស់គ្នានៅប្រទេសណាក៏ដោយហើយសម្រាប់ប្រទេសយើងនៅប្រទេសកម្ពុជាក៏ដូចគ្នាដែរហើយនេះហើយយើងត្រូវការនឹកឃើញគ្រប់ពេលវេលាដូចសម្ដេចប៉ាបបានរំលឹកនៅក្នុងសាលីកាត់របស់សម្ដេចប៉ាបសម្រាប់រដូវពិសេសនេះឲ្យយើងយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យយើងយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងទទួលព្រះអំណោយមួយយ៉ាងពិសេសគឺព្រះអំណោយជាងដែលមកពីព្រះជាម្ចាស់ផ្ទាល់យើងទទួលកម្លាំងយើងទទួលសេចក្តីស្រឡាញ់យើងទទួលជាពិសេសសមត្ថភាព
d'un bay totir ei, d'un bay totir saha karei robo prechimcha, d'un bay bankat pipop tmei. Tampet, prechimcha at min jungte, prechimcha ko pohel femenkate. Prechimcha min jung del tia botra botre robo preong. D'un bay oi segedei solan yutetoa. Tipise sok son tepiep, ban kat lang no le pain deini. Eiloni. Dot Santa Paul ban rumluk. Eiloni. Men ment raisek, men ment sham kroi. Ponte Eiloni. Heit ni hai, chapipe Eiloni toto. Yantoka pien dae. D'un bay ruh no. Knong segedei srolain nung preharutei srolain robo prechimcha. Ne knong ni yemin plau bay. Plau timui ku yemen trau nuei nai. Nung ka atitan lai. Tipi, yemen trau nuei nai. Nung ka lop bombat. On peut accro del cheng pi knong tivet robo yung lai. Nung tibet yemen nuei nai. Nung propret on peut la a. Doit fe ketka saboro. Ches dang. Chumpu bonpon a etiet no lai. Bonpo jeti solan yemin plau bay. Ne kron rodao sa esoptrai. Nung traini yen troka samraichet. Da yen troka fe ikla. Ne bay timui. Atitan taim tiet. Et ne pel yen atitan yen zapre bonto robo prechimcha. Ne pel yen atitan yen totul comme lang pi preomptoal. Pel yen atitan yen tout lang vo prechimcha. Oi preong. Nainoa mo yen kai prechet comme not. D'un bay oi preong nai noa moi pipo plo krobo yung rokeun segedei solain do pet prakot nung sok sante piep. De chen ne kron rodao sai soptraini oi yung ket picharona kiom tia Chris Borisat kiom tia save robo pre Yesu kiom fedot medei d'un bay yok pelveli taem d'un bay atitan da oi chol ne kron vihir atitan pkoam atitan da oi koru prekai prekri atitan doi snap prebontu robo prechimcha, atitan doi santani tamada chimui prechimcha, del srolan yung, no kron krupel velir. Tibi, o yung yokchet tukdak d'un bay bombat, on peut accro, del cheng, pi knon tivet robo yung lai. On peut bab del mien, tuklumba del nainoam o yung riang no kron segedei srolan chumpu bonpo na etiet. O yung to tia monu tmei, kai prechet comme not, doi to maha, doi to on peut accro del yung kloap feu, doi yok chet tuk dat, de bay bonkat, tumnek tumnong chimui bonpon a etiet, satir tmei, tumnek tumnong toal, dot sandai pap kumlek ne krong saliket, ku ne krong covid o pramboun, yung ban bonkat, tumnek tumnong sepanimet, tam Facebook, tam WhatsApp, tam prochum pichum ngai, tam Telegram, ponte pelvelini te pelveli de be yok tuk da banka tumnek tumnong te moikni te winte mo satir tmei de be o ye mulkeun bon pon yung te bon pon robo yung de pet prakot del te om naitieng del yung tutul pi prechim chap toal o yung ket kom o yung samraichet traini eloni de be lob bombat on peut accro pi tivet robo yung toal nang ti be o yung samraichet eloni no pelni o yung feu on peut la keika la dol bon pona etiet et comme yung que tatete yemin pelchiran sai soptrai ate no pelunget ni pel yung topte win no pel yung bantutul roipe del nai noa mo yung nekeun yung tietuli ponte yung trotai kai prechet comme net d'un bay pchoap chimui prechim cha satir tmei yung feu dot medeit d'un bay min on peut la ne kron rodao sai soptrai on peut la dol netchetkan on peut la dol opuk madai on peut la dol pukma roboyung on peut la del yung ein nekeun ne chapni d'un bay oi tivet roboyung ruh no prokop da oi segedei srolain del mopi prechim chap toal mon potiet srolain prosen bay yung anwat robiem nung prosen bay yung yokchetuk dak sapru doi atitan pong doi lob bombat on peut accropi dung chet roboyung doi tfe on peut la dol bon pona etiet yung deng ta yung ai rokeun play yang chiran no kron tivet roboyung nung somrap tivet bon pona etiet et no pel yung anuat ni te o yung ai ruh no tam robieb del lokpol ban proka no kron atebotipi del yung ban zdap
យើងជាទូតរបស់ព្រះគ្រីស្ទគឺដូចជាព្រះជាម្ចាស់មានព្រះបង្គទូលដាក់ជឿនបងប្អូនតាមរយៈយើងដែរយើងជាទូតរបស់ព្រះគ្រីស្ទនៅពេលយើងរស់នៅក្នុងព្រះハរតីរបស់ព្រះជាម្ចាស់នៅពេលយើងភ្ជាប់ជាមួយព្រះជាម្ចាស់នៅក្នុងសេចក្តីស្រឡាញ់នៅពេលយើងខិតខំកែប្រែចិត្តគំនិតដើម្បីទៅជាមនុស្សថ្មីនៅពេលយើងយកចិត្តទុកដាក់ធ្វើអំពើល្អដល់បងប្អូនឯទៀតនៅពេលនោះយើងជាទូតរបស់ព្រះគ្រីស្ទយ៉ាងជាក់ស្ដែងយើងជាសាក្សីនៃជីវិតរបស់ព្រះជាម្ចាស់យ៉ាងជាក់ស្ដែងណែនាំឲ្យបងប្អូនឯទៀតនៅក្នុងភូមិយើងនៅក្នុងសង្គមយើងនៅក្នុងព្រះសាគមរបស់យើងឲ្យមើលឃើញវត្តមានរបស់ព្រះជាម្ចាស់ដោយសារយើងប្រកាសមិនមែនដោយបបោមាត់តែប៉ុណ្ណឹងប៉ុន្តែយើងប្រកាសដោយកាយវិការដោយសម្ដីដោយការងារដែលយើងធ្វើជាប្រចាំដូច្នេះបងប្អូនជាទីស្រឡាញ់នៅពេលនេះយើងអធិដ្ឋានរួមជាមួយសម្ដេចប៉ាបបបិទ្ធព្រះនាងម៉ារីព្រះសង្ឃគ្រូបានចាប់កំណត់នៅក្នុងផ្ទៃព្រះនាងបានចងចាំហើយតែហើយតែទាំទាំងរិកតពិចារណានៅក្នុងដួងចិត្តទៀតផងសូមព្រះនាងប្រទានឲ្យយើងទទួលព្រះអំណោយជាងនៅចិត្តស៊ូទ្រាំនឹងបានរួមចិត្តស្និទ្ធជាមួយព្រះម្ចាស់តាមរយៈព្រះមេដាព្រះអង្គដើម្បីឲ្យពេលវេលានៃការប្រែចិត្តគំនិតនេះទទួលផលនៃការសង្គ្រោះអស់កលជានិច្ចផងអាមែន